ឃើញគាត់បោះក្នុងព្រៃតែមិននេះខ្លែងគាត់ខំធ្វើឆ្អឹងឲ្យមុនហ្នឹងខ្លែងហ្នឹងឯងមែននៅគេបាយបាយស្អីគេហ្នឹងបាយបាយម៉ានឯគេណាខ្លែងឌីមិញខ្លែងវត្តឌីមិញគាត់ទៅផ្លាតអត់ជាប់ដល់ដើមឈើបាត់ខ្លែងនេះរៀងលោយទេថាគាត់ធ្វើស្មៃទៅប៉ារ៉ៃបាត់បាត់បាញ់បាត់បើនឹងខ្លាចទៅធ្លុះហ្នឹងសិនលើបាត់ផងសិនលើហ្នឹងឯងឃើញលឺទេហើយទ្វីបហ្នឹងអត់ឃើញលឺឯងមិនធំទៅឡើងទៅលឺលឺទេអាមួយទៀតខ្ញុំខុសកោយងាប់ដាក់ហ្នឹងបាទកោយគេកោនេះហ្នឹងមកកោនេះអាយ៉ាលើហើយតើកណ្ដាស់ខាត់ហើយដាក់ខាត់ល្មមចាប់ពូទៅពូមកអោយរកអាយមិនយីលើយ៉ាកាយអស់ឯងគេធ្វើហ្នឹងជុំអានេះជាប់ទៅជុំមកជុំមក